ជម្រាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយបាត់មុខខ្ញុំមួយរយៈមួយរយៈពេលយូរដែរហើយដោយសារតែខ្ញុំខានចេញវីដេអូឥឡូវនេះខ្ញុំចេញវីដេអូថ្មីបងប្អូនមើលចេញនឹងគឺជាចេញពងមួនរបស់ខ្ញុំហ្នឹងហើយខ្ញុំបានដាំវាយូរដែរហើយឥឡូវនេះវាឡើងគល់អមែនទែនហើយទៅវាក៏មានកូនច្រើនផងដែរនឹងហើយចេញពងមួនហ្នឹងបងប្អូនអ្នកគ្នាមើលគឺវាល្អមែនទែនវាល្អសឹងថាវាខ្ចីល្អដល់សារវាត្រូវទឹកភ្លៀងការដ